សួស្តីសិស្សទាំងអស់គ្នានិងសួស្តីដល់ជនភូមិភាសាយើងអញ្ចឹងថ្ងៃនេះមេរៀនភាសាខ្មែរនឹងនាំទាំងអស់គ្នាមកហាត់រៀនសិក្សាអំពីបាទបន្តទៅទៀត curl ចូលសរសេរតែងសេចក្តីពណ៌នាពីគ្រោះថ្នាក់ចរាចរណ៍មួយរវាងបាទឃើញក្នុងរូបនេះបាទម៉ូតូនិងកង់បាទស្ទើរតែមានកង់ដូចតែគ្នាទេគាត់ថាម៉ូតូសំដៅទៅលើយានជំនិះដែលដើរដោយម៉ាស៊ីនដែលពាក្យជាភាសាខ្មែរយើងគេហៅថាតោចក្រយានយន្តអញ្ចឹងម៉ាស៊ីនណាដល់ពេលនេះគឺតោចក្រយានតោចក្រយានតោចក្រយានយន្តថែមពាក្យយន្តមកន័យថាមានម៉ាស៊ីនដើរយន្តដូចយន្តអញ្ចឹងណាបាទវាមានម៉ាស៊ីនដើរវាជាដោយម៉ាស៊ីនមានកម្លាំងខ្លាំងនេះកម្លាំងយើងអ្នកធាក់ឥឡូវគេមានកង់គេមានកង់អគ្គិសនីវាមានវាដើរដោយអគ្គិសនីដែរណាសាកថ្មមិនធាក់ក៏បានចុចទេទៅក៏ទៅដែរអាកង់គេហៅកង់ថ្មីបាទហ្នឹងហើយដូចជាហាត់ប្រាណផងប្រើកម្លាំងនឹងផងសង់គ្នាតែវាហត់ដែរនេះវាស្រួលហើយលឿនអញ្ចឹងហើយតោងតែពាក់មួកសុវត្ថិភាពពីព្រោះកាន់តែលឿនហានិភ័យឬក៏អត្រាគ្រោះថ្នាក់ចរាចរណ៍វាក៏ខ្ពស់តាមនឹងដើរយ៉ាងដែរដើរដួលអត់អីតែបើរត់ដួលយើងឈឺជាងឃើញទេអញ្ចឹងបានគេត្រូវតែបង្កើតអ្វីដែលជាប្រព័ន្ធសុវត្ថិភាពបន្ថែមណាពាក់មួកសុវត្ថិភាពផងត្រូវប្រើកញ្ចក់ផងដើម្បីបត់ទៅណាយើងបានមើលបានច្រើនបានគប់ជុំជ្រោយហើយក្មេងនេះបាទជិះកង់ហើយអត់ពាក់មួកសុវត្ថិភាពទេតែពើកង់ក៏ជិះមានមួកសុវត្ថិភាពគេដែរណាជិះលឿនអីចឹងបាទមានមួកគេទូចមួកពាក់ពីលើបាទតែឥឡូវកូនសាអានទាំងអស់គ្នាសាអានជាមួយលោកគ្រូហ្នឹងមកអឺមិនគ្រូអានហើយអានខ្លួនឯងកូនណាឲ្យដឹងថាប្រធានយើងគេឲ្យធ្វើអំពីអ្វីតែខ្លួនអានទាំងអស់គ្នាចូលខោចូលសរសេរតៃសេះដៃប៉ុលានីអំពីគឺថ្នាក់ចាក់អចរមួយវៀងរវៀងម៉ូតូនិងកង់តាមរយៈគម្រោងខាងក្រោមបាទគម្រោងខាងក្រោមអញ្ចឹងតែងសេចក្តីវាជាការមួយធំដែរបាទតែងសេចក្តីពីព្រោះមែនតើទៅលំហាត់តែងលបាស់នៅក្នុងភាសាខ្មែរណាទី2ឡើងមកទី3ទី3នេះសោតវានៅមានដែនកំកំណត់បាទដែនកំណត់មកនេះថាតិចណាអញ្ចឹងបើយើងមិនទាន់ចេះតែងលបាស់បានល្អផងតែងលបាស់ឲ្យបានហាត់បានច្រើនផងមកយើងហាត់ទៅតែងស្ដីយើងត្រូវផឹងខ្លាំងណាស់បាទត្រូវហាត់អានឲ្យច្រើនដើម្បីចាំកាលចាំយើងសរសេរតាមឲ្យយើងចាំហ្នឹងហើយសំដីខ្ញុំទៅផ្សារប៉ុណ្ណឹងនឹងមួយអីខ្ញុំទៅផ្សារមួយអីមួយលបាស់សំដីដាក់សញ្ញាខណ្ឌបើយើងសរសេរគាត់ណាបើយើងនិយាយវាយើងមិនបញ្ជាក់ថាខណ្ឌខណ្ឌទេតែសរសេរប៉ុណ្ណឹងគេហៅថាមួយលបាស់ដាក់សញ្ញាខណ្ឌមកនឹងគឺខ្លីខ្ញុំទៅផ្សារជាមួយម្ដាយយើងមិនសើពាក្យម្ដាយយើងថាមួយម៉ាក់មួយម៉ែណាខ្ញុំទៅផ្សារជាមួយម៉ែនឹងមួយលបាស់ទៀតតែវែងជាងមុនណាយើងអត់តន់យល់ខ្លឹមសារហ្នឹងណាយើងចែកបានខ្ញុំទៅផ្សារជាមួយម៉ាក់ហើយថែមទៀតឲ្យបានលបាស់វែងគេកណ្ដឹងចេះយើងអាចនិយាយទៅគេយល់គេស្ដាប់បានហេតុផលវែងឆ្ងាយខ្ញុំទៅផ្សារជាមួយម៉ាក់ណាដើម្បីទិញមែនណាដើម្បីទិញខោអើគាត់នាំយើងទៅដើម្បីលោមែនណាបើគាត់ទៅរត់ដល់គាត់ទិញម្ហូបអ្នកឯងឲ្យទៅជាមួយយើងនាំយើងទៅខ្ញុំទៅផ្សារជាមួយម៉ាក់ដើម្បីទិញខោអើខាន់នៅរបស់វិញថែមបានទៀតខ្ញុំទៅផ្សារជាមួយម៉ាក់ដើម្បីទិញខោអើទុកស្លៀកទុកស្លៀកដើរលេងណាឬក៏ទុកស្លៀកទៅសាលារៀនទុកស្លៀកចូលរៀនទុកស្លៀកហែលទឹកគេអាចដូរអាកតុយនឹងទៅតាមអ្វីដែលហៅថាជាក់ស្ដែងឬក៏ដែលយើងនឹកឃើញដែលចំពោះបើថាចំពោះទៅរៀនយើងថាទុកទៅរៀនមិនថាចំពោះទៅដែលលេងថាទុកទៅដើរលេងគេហ្នឹងអញ្ចឹងអាប៉ុណ្្នឹងក៏ហៅថាតែងទៅក្ដីហែពង្រីកបន្ថែមបន្តិចថែមបន្តិចគេណាយើងយល់ហើយយើងដាក់បានតាមចិត្តមកយើងអត់ទាន់យល់ទេយើងសរសេរបន្តិចតិចតាមគេសិនណាបងណាបាទអញ្ចឹងយើងបានមើលរូបភាពហើយចឹងរូបភាពនេះនៅផ្លូវឯណាកូនថាមើលនៅផ្លូវឯណាកូនផ្លូវតាមភូមិឬក៏ផ្លូវជាតិផ្លូវជាតិបាទយើងចាត់ទុកថាជាផ្លូវជាតិទៅកូនណាប៉ុន្តែមែនទែនទៅផ្លូវក្នុងអីគេក្នុងទីអីទីក្រុងបាទក្នុងទីប្រជុំជនទីខេត្តអីចឹងកូនណាបាទទីប្រជុំជនទីក្រុងទីខេត្តទៅឃើញគេផ្លូវគេល្អឯងកូនមានគំនូសថ្មើរជើងឆ្លងកាត់បាទមិនដឹងថាប៉ុន្តែបើឡាននេះក៏បត់ចេញមកអញ្ចឹងបែបជាគេហាមទៅខាងនោះណាបាទប៉ុន្តែខាងនេះ
mới được thả thời phạm mà lưu sự nhà cho lại cho phong đăng thanh nên là thở tới nên là thử thì chụp quần đi không biết nó bài gì chi thì lại lấy xuống còn cả nó nhưng thơ bởi chát á một nâng xuống lâu cái chi phơi trắng cái bằng chi bằng nhà hà đi vì vô thường ghi là lưu sắp này khi mấy ní bà hai kia nơi tàn trào một lời á chi xì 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 kinh kinh lời á nó chứ lo ăn bởi dạng vô dịch xuống chụp lâu hay lời nó miên bình là chi lạ miên một tủ miên là nàn thống còn chân hãy tơ tay bởi chát rõ dạy lời cái ở dân được xế chạy tôn nâng rụp hiệp năng ạ bà bởi ná thôi dùm lên con con vốt thôi dùm lên bà thôi dùm lên con ná ta chân dương nâng mò hạt an cùng rôn đừng ọc nhìn xưa con ná ôi đăng tha dương chỉ muốn chiếc an cùng rôn xưa thì biết cùng rôn nâng dương an tới dùm đăng ở phía chùm nội chùm mai khá thông đá cùng rôn tay dưới đấy miên bùm mai chùm nội chùm khăn từng ọc nhía con bà miên bấy xùm khăn nó còn nó tay dưới đấy tiếng o bà miên bấy chùm nội xùm khăn ở vậy khá con thì muối chiều vậy cái đấy đá ấm cuốn cái gì hết bà sẽ cái đấy à tết anh nó trong khỏi đã thì muối sẽ cái đấy đá ấm thì phí bà tua sẽ cái đấy nhỉ cái này thì phí tua sẽ cái đấy cho thứ bảy bà sẽ cái đấy bánh chọc chân sẽ cái đấy đá ấm cứ đá mọi chỗ đứng bà đương hà chưa đương ai ai tua sẽ cái đấy cứ nhìn dễ cho nó xong khăn nè bà đập đập về thì bấy sẽ cái đây bánh chọc nè con nhé sẽ cái đây bánh chọc chẳng dừng thở ta thì dây ở đằng hà dừng dây chọc ai bây giờ ắt chép ra sẽ cái đây bánh chọc chẳng dây quen biết mình đang chọc lại nè nè chọc ạch mà nó chẳng dừng thở cầm nọt và tôi chỉ pì vì liệp chung chẳng chung màu man chung một pìa với hai nương bánh chọc được pìa nè nhưng tôi cầm nọt là mới ở chỗ bao lúa hết từ tam cô mình non bao dương ta chẳng là cô anh staff con nhé chạm côn ông ấy an tạm cào rồi nè lúc ai sắp côn thử mưa bịa cái này đang gọi sơ chế hay hạt phong thế là cụ an sẵn á cùng rốn muối xây cái đấy và đàm và chúng nói miệng bấy chúng nói chỉ muối bê về lía chúng nói chỉ pí ti gần lái chúng nói chỉ bấy chúng mua prate cả những khọp đi đuổi hay tại tao nâng prate cả cứ lại trả đá cho tại thực đấy mình muốn rồi nè và từ bọc đạm chư ấy đưa mình ấy là cái pleang á cái bài sả lá liền là tại thực đấy mình muốn á chẳng bây giờ mình xem khẩn tá bật đề ca nâng chi bật đề ca ấy không phải chỉ là chó rư co kỳ pay rư co ấy mà nè và rư co đã đáp xào cơ nhưng mà đang ngưỡng á và chung mua bật đề ca hai cạn lăng nữa lại nè nửa pía nè nó đang là xem khẩn đã chung mua chứ ba và chúng nói tí pí tí cái lái chúng nói chỉ bấy chung mua bật đề ca và tí pí tua xây cái đầy rồi nè xây cái đầy môn pê cả hai và chúng nói tí muối và bật hai một tiết sạc cam một phép một nút muốn pe cắt bớt tịch ca trên cái khơi như thế này, pe cắt hết là nó cứ pe chập đạm cắt hết thôi, bớt tịch ca nó từ học nĩa, bà giờ chỉ tôi đã án chập đạm cắt lan bà chẳng cái số thứ hai đối với ban chia miền bớt tịch ca nu, hai đối với ruột tái cục ma nu chó lừ vậy nè, bà đó mình đắng đai mình ban mưa ở chỗ bát tháng miền mà tô máu rứa có mình màu nè, rồi dưới long lớn nhưng mình mưa sân bờ cái máu vô tới mình ấy lòng lửa và ở sập tâm đưa mưa to này nó một tập vật một lửa cái như bang bang hả đây một tiết protica cầm phong gà lăng ta protica nút protica tới tôi mình nếu bên này mà tô ba con có thua ở mình nút tiết đùa mình ấy và rồi bu hơi dân tới nè chúng nói mình biết cái ấy pe cả hai nè na từ tua phal và nè na nó buộc liên kiêng kì nè bà hỏi hãy bắt chun từ nè mình chơi ấy bà tụi pháo bên thay rồng cừu rồi nè rồng rồng cừu bà tụi pet tụi ốc níu mới tới và hà cái nâng cái bắt chun này là bố tụi pet hai cắn tố cái bắt chun tới bọc bì nè để phần cậu bà đặt bài ra tục đọc sai bà thử băng thử chu chu thử mấy chạm mà chạm mà vô vừa mà chạm là bố hoa hao vậy á chẳng chẳng bị tục cũng ở bạch nè hàng chẳng cho chẳng ca khối ca trê tì mối trê tì phí sạc cam ở phía nè từ mưu bà tế ca nè nà tì hào nè ấy nhá trê tì bấy sạc cam ở phía cầm lăng xa mặt tạc cách bà cứ cầm lăng xa mặt tạc cách nhắn cứ bù lì nâng ấy bà khốn nè khơi bà tì cám ở lãn đi hả lãn chụp bài nâng hả bà nâng bà tay bà chụp nè chụp anh dừng đọc chứ nhá trê tì bấy bà chạp nà sạc cái đây bà chạp chùm nạp ở rõm chứ bằng hai bì ấy bằng hai bì bà ní cứ chỉ riêng đại mình cua cả lai không ngại trả cho nhà dương tới trái cô rút cho ba trả cho bà đang bấy ở bán sóc sờ bát tí hiệp
ណាដូចជាគោរពការធ្វើដំណើរទិសឆ្វេងស្ដាំណាហើយយ៉ាងម៉េចទៀតបាទត្រូវមើលផ្លូវឲ្យបានច្បាស់មុននឹងឆ្លងផ្លូវណាប៉ុណ្ណឹងទៅយើងអាចបន្ថែមបានច្រើនទៅតាមការយល់ឃើញរបស់យើងបាទអរគុណតាគុណឡើងឯម្ដងតាអញ្ចឹងយើងខ្ញុំអានទាំងអស់គ្នាណាឲ្យជ្រាបឲ្យយើងអាចកាត់កម្រងនឹងបន្ថែមទៀតធ្វើយ៉ាងណាឲ្យយើងកាន់តែយល់អរគុណណាបាទយល់ដឹងជំនុំយើងបានសរសេរកុំអូមួយពេលក្តីផ្ដើមតាអានទាំងអស់គ្នាទីកន្លែងឈ្មោះពុទ្ធកាពីទូពេលក្តីមុនពេលកើតហេតុសកម្មភាពមុនមនុស្សមុនពេលកើតពុទ្ធកាពេលកើតហេតុពុទ្ធកាចាប់ផ្ដើមកើតឡើងហេតុអ្វីបានជាមានពុទ្ធកានេះតានោះពុទ្ធកាកំពុងកើតឡើងបតាពុទ្ធកានោះប្រគឺអីគេគេបាទប្រព្រឹត្តហ្នឹងណាប្រព្រឹត្តតជាងតស្អីព្រឹត្តប្រព្រឹត្តទៅដូចម្ដេចក្រោយពេលកើតហើយអ្នកទៅទួតាអ្នកណាទៅទួផលការខុសខាតសកម្មភាពអ្នកទៅមើលពុទ្ធកាសកម្មភាពកំឡុងសមត្ថកិច្ចបើប៉ូលីសបាទប៉ូលីសទេចាប់ចំណាត់ចំណាត់អារម្មណ៍បង្ហាញពីចំណាត់អារម្មណ៍នឹងនឹងតាបដាច់ញាចិត្តបាទបដាច់ញាចិត្តព្រេនឹងចោបដាច់អញ្ចឹងអីដូចស្រីចោស្រាច់អញ្ចឹងស្ដែងចោស្ដាច់នឹងគឺកាន់ខត់ចាក់កាន់តូចតែនឹងអត់ទៅគឺឲ្យអញទៅពុងចាមពេកពេលហ្នឹងអត់នឹងតាំងវាតែពេកទៅឆ្លងផ្លូវអត់អីហ្នឹងហើយយើងគូស្នាក់វិញនឹងយើងប្រហែលមើលថាមិនអីណាដល់យើងធ្លាប់បានចៃគ្នាតោះអញ្ចឹងយើងហាត់ទៅសេណាកូនណាតើជីកូនគូស្នាក់វិញបាទប្រហែលហត់បានទេថាប្រយ័ត្នដែរប៉ុន្តែនៅតែជួបអញ្ចឹងប្រយ័ត្នអត់មែនទេជាងនឹងទៀតលើក្រោយតោះអញ្ចឹងយើងហាត់សរសេរទាំងអស់គ្នាតោះចាប់ដើមចំណុចទី1និយាយពីអីបាទពេលវេលាទីកន្លែងនិងឈ្មោះប្រតិកាអញ្ចឹងយើងដាក់ចំណងជើងក៏បានណាដាក់គ្រោះថ្នាក់ចរាចរណ៍ដាក់ចំណងជើងពីលើក៏បានដែរគ្រោះបាទចំណងជើងយើងគ្រោះណាចាក់អរាចរណាគាត់ណាខ្ញុំទៅឃៀតងាយចាក់អរាចរណាចាក់អរាចរគាត់ឆ្អានណាអញ្ចឹងចរអានថាចាក់កន្លែងហ្នឹងគាត់ណារោអារាវាអានតាមបល័យផងរបៀបថាទំនៀងសូផងចររោអានថាចរអាដូចអារោអាបាទព្រោះបល័យវាអាអាអាចរចរអាចប៉ុន្តែសាយយើងអត់ឃើញរូបចាក់ទួចារាចោអន្តចៈរោចោរោខបជួគ្នាចឹងចោះយើងមិនអានចៈទៀតទេយើងឲ្យអានតែមកសំលេងចឹងចោរោចោបើអានពីចារៈចឹងប៉ុន្តែយើងធ្វើឲ្យវាជួគ្នាយើងអានចឹងឲ្យទៅខាងចុងមកសត្វមកកកសិកករោកបើអានពីអានោះទៅយើងករៈចារៈឲ្យចឹងអានថាចារាចោគ្រូថ្នាក់ចារាចោបាទណោះហ្នឹងយើងអត់ចង់អានវែងពេកយើងដាក់តនតខៀតដើម្បីមិនឲ្យលឺសំលេងណាគាត់ណាអញ្ចឹងតនតខៀតដាក់លឺអសណាអសហ្នឹងមិនលឺសំលេងបាទយើងចាប់ដើមគុនពេលវេលាទីកន្លែងនឹងប្រតិកាទាំងអស់ចាប់ដើមស្អីមកថាមកគុនមានពេលវេលាចុះមិនទៅមានពេលវេលាវិញកាលពីអីទាំងអស់គ្នាកាលពីអីពេលវេលាគាត់ថ្ងៃណាច័ន្ទថ្ងៃច័ន្ទណាកាលពីថ្ងៃអាទិត្យក៏បានដែរបាទកាលពីថ្ងៃណាគាត់កាលពីព្រឹកគាត់ណាម៉ោង9ដាក់9ម៉ោង9:30នាទីម៉ោង9ឡើងថ្ងៃអង្គារបាទគាត់ណា
កាលពីព្រឹកថ្ងៃអង្គារមានអីគេគុនមានគ្រោះថ្នាក់ចរាចរណ៍បាទមានគ្រោះថ្នាក់ចរាចរណ៍ដកឃ្លាគុនសេមកមានគ្រោះថ្នាក់គ្រោះថ្នាក់បាទថ្នាក់ចាក់ចរាចរណ៍ចរាចរណ៍វែងតិចនៅតាន់តាឈៀតបាទចឹងមានគ្រោះថ្នាក់ចរាចរណ៍មួយឬពីរមួយបាទបញ្ជាក់ចំនួនផងមួយជួនកាលមានពីរអើវ៉ាយើងជិះទៅជួបប៉ុណ្ណាបាទមានគ្រោះថ្នាក់ចរាចរណ៍មួយរវាងអីនឹងអីរវាងកង់នេះនេះពេលវេលាហើយតាក់ព្រឹត្តិការណ៍ហើយតាក់ទីកន្លែងណាកង់នឹងតូណារវាងកង់នឹងម៉ូតូបាទកង់យើងហៅតូចក្រយាននិងម៉ូតូបាទម៉ូតូអញ្ចឹងមានគ្រោះថ្នាក់ចរាចរណ៍មួយរវាងកង់និងម៉ូតូលោកគ្រូទសេនិងសាអឺបានន័យថាអាពីរហ្នឹងវាប៉ះគ្នាបាទកង់បើដាក់ស្អីកង់ក៏មានគ្រោះថ្នាក់ចរាចរណ៍ម៉ូតូក៏មានគ្រោះថ្នាក់ចរាចរណ៍ហ្នឹងនឹងស្អីយើងភ្ជាប់គ្នាកណ្ណាដល់ពេលនេះគឺគ្រោះថ្នាក់ចរាចរណ៍កង់ទៅនឹងម៉ូតូបាទប៉ះគ្នាណាបុកនឹងអីនឹងអីបុកនឹងតុកអញ្ចឹងនឹងក៏ស្អីដែរណាចាំណាកូនដាក់ទីកន្លែងផងមកណាមានគ្រោះថ្នាក់ចរាចរណ៍មួយរវាងកង់និងម៉ូតូនៅណាទីកន្លែងកូនណានៅអីទៅកូនមើលរូបភាពមិញនៅផ្លូវកាយកូនណាកូនຖາມមកកូនអរគ្នានៅផ្លូវនៅត្រង់ផ្លូវកែងបាទនៅត្រង់ផ្លូវកែងនៅត្រង់ផ្លូវកែងត្រង់មួយទៀតណាបាទអាហ្នឹងយើងតែងប៉ុណ្្នឹងសោះតែងប៉ុណ្្នឹងសិនចុះយើងអត់ដាក់ឈ្មោះផ្លូវអីទេគាត់ណាបាទយើងគ្រាន់តែតែងតាមរូបឃើញជាក់តែងយើងទៅសេផងផ្លូវកែងណាអវ័យផ្លូវកែងមនីវងផ្លូវកែងយើងមកបាទយើងចាប់ចំណុចដើមហ្នឹងណាការពីព្រឹកថ្ងៃអង្គារមានគ្រោះថ្នាក់ចរាចរណ៍មួយរវាងកង់និងម៉ូតូនៅត្រង់ផ្លូវកែងបាទអញ្ចឹងចំណុចយើងដកឃ្លាគេហៅថាចាប់ដើមតមួយគាត់ណាបាទយើងចាប់ដើមបន្ទាត់ទី2ទី2គឺនិយាយអំពីទួសេចក្តីមុនពេលកើតហេតុអញ្ចឹងយើងមើលរូបគាត់ណាសកម្មភាពមនុស្សមុនពេលព្រឹត្តិការអញ្ចឹងយើងបានស្មានមកគាត់ថាមុនពេលកើតហេតុហ្នឹងកង់មកពីខាងណាហើយម៉ូតូមកពីខាងណាតោះយើងថាមកគាត់មុនពេលកើតហេតុណាគាត់ណាគេឃើញកង់បាទគេឃើញកង់ជិះនៅតាមចិញ្ចើមផ្លូវឬក៏គៀនផ្លូវបាទហើយម៉ូតូជិះនៅលើផ្លូវណាទិសដៅពីណាព្រោះថាពីស្ដាំទៅឆ្វេងបាទពីស្ដាំទៅឆ្វេងឬក៏ពីកើតណាលោកសាលាអញ្ចឹងពីកើតទៅលិចយល់ណាតោះអញ្ចឹងយើងហាត់និយាយហើយយើងមកទៅសេអញ្ចឹងដាក់ថាមុនពេលកើតហេតុគេឃើញបាទម្ដងមួយម្ដងកង់ម្ដងម៉ូតូអញ្ចឹងចាប់ដើមបន្ទាត់សាជាថ្មីទៅណាព្រោះហ្នឹងគឺតែទួសេចទួសេចក្ដីបាទទួសេចក្ដីតោះមុនពេលកាត់ហេតុបាទមុនពេលកាត់ហេតុគេឃើញអីឃើញគេឃើញក្មេងម្នាក់ណាគេឃើញមើលថាអ្នកនៅក្បែរហ្នឹងមកណាហើយឬក៏យើងអ្នកសេណាគេឃើញក្មេងម្នាក់ក្មេងប្រុសគាត់ណាដាក់ឲ្យដឹងភេទទៀតគាត់ណាដាក់ឲ្យដឹងភេទក្មេងប្រុសម្នាក់ហត្ថសេបាទជិះកង់លេងនៅតាមចិញ្ចើមផ្លូវជិះកង់លេងនៅតាមចិញ្ចើមផ្លូវនេះក៏នៅលើខឿនផ្លូវតាមជាក់ស្ដែងគាត់ណាបាទ
chí còn liền mà liền liền cả ban liền cả ban muốn pì cả hai cái khơi cái mình pro mà nhé ý lẽ so sẽ cho khẩu mà nó chỉ còn liền ba nữ tám thì chậm lần ý xe phịch xe ba kế khơi khi mình bỏ mình nhé chỉ cần lấy lấy nơi tám chuyện tình trạng lời ba khẳng sắp tay mà đọc lửa cảnh nhé sắp tay mà đọc lửa cảnh khi mình nhúc lòng trắng lòng lời nhé bế ba bế bế gì bế mặt đỏ à dương sẽ to đỏ và to máu con nhé mấy dương chập đau mình to rồi dương sẽ mặc kiên máu ủa bên đó không là tu sĩ đây kia bế mặt đỏ mặt đỏ ấy con mặt đỏ lử lời kì lời ấy mà nhớ chờ xây hao gì mưa rú buồn lời ấy là lời cành và bế mặt đỏ lời cành à không nó có tròn mấy người thấy tròn á có tròn tròn lời à P mà đo phở cánh Khmer nhu phần tay chlông phát ớt gồn à tê hạt ấy tâm tô bọc và Khmer nhu chong chlông phlâu chlông tay chlông và chlông phlâu và P mà đo phở cánh Khmer nhu chong chlông lời tay chlông bàn bình tịch chlông bàn tích sạp tay một tô chỉ là tam phơi nè tự đại á bà à tái chlón mình bà mình tin nhá à. Có vấn tài đặt tái có bán đấy nè cụ thế có vấn tài chlón bàn tài bàn tay cái nhà cái chlón còn bà một tố cái tự đại phơi thông mà cái gì chlón bàn tái bọn tạch rồi ná, bọn nở bọn chứng tỏ ế tệ nâng chó tạch có bắn tay chlóng bàn tay bắn tích sắp tay mà tố chích đau chích đau chích chích đau bí cả tử lệch bàn mộc mà rồi ná có bắn tay chlóng bàn tay bắn tích sắp tay mà tố mà đỏ à. Sắp tay cô chích thốt nào nóng à lưng sao ấy sắp tay một tô một đá ở giữa chiếc đại côn và có bên tay chuông bàn tay mình tới sắp tay một tô một đá nè đại minh tuyệt đại pina mà anh con pina đại minh tư đại phí nè ta là phụ xe nhé cá ớt tứ mà lị mình cho lịch mà này tư hiện hỏi tư lịch vì cá tứ tứ lịch rồi nhé miên tứ đại phí cá tứ lịch của mưa so với ngày lâu qua hải nè có ba nâng mình nụ đại lòng lời nè có ba nâng khmer nụ đại chẳng mấy cuốn sắp tay mà tô một đó miên tự thức đáy bị cao tự lệch có ba nâng khmer nụ đại chlón lời và đại cầm phung chlón lời rồi có cầm phung một món ta có nắc cạch tích cầm bông lòng phơi nè mày khỏi con hạt từ xây khuôn ai nhà con á anh ấy còn là hạt
តាមលោកគ្រូណាអានឬក៏ឆ្លើយហើយជួយសិស្សឡើងអាននេះគួរឡើងអានហើយកំពុងឆ្លងផ្លូវធ្វើឲ្យណាវិញផងពេលមកដល់ផ្លូវកែងក្មេងនោះចង់ឆ្លងផ្លូវប៉ុន្តែឆ្លងបានតែបន្តិចស្រាប់តែមកទុំមកដល់ដែលមានទិសដៅពីកើតទៅលិចអាហ្នឹងបើដាក់នេះគឺមុនក៏បានដែរនេះលោកគាត់ដាក់យ៉ាងហើយក៏ចឹងហើយតើក៏ប៉ះនឹងក្មេងនោះកំពុងឆ្លងផ្លូវឥឡូវយើងទៅមើលសំណួរគេក៏ណាណែមុនពេលកាត់ហែរួចហើយពេលកាត់ហែនេះហើយតែបានជាមានបទការណាស់យើងបានឆ្លើយហើយណាគឺឯសាក្មេងនឹងចង់ឆ្លងផ្លូវម្ដងផ្លូវកែងណាមូលហេតុណាតែឆ្លងអត់ផុតបាទអបទការណ៍ហ្នឹងកំពុងកាត់ឡើងទីនេះបទការណ៍កំពុងកាត់ឡើងតើបទការណ៍នោះប្រព្រឹត្តទៅដូចមិនដាច់នេះក៏ប្រព្រឹត្តទៅណាទៅប៉ះនឹងក្មេងនោះក៏ពងឆ្លងផ្លូវក្រោយពេលកាត់ហែកណាតួផលតាអញ្ចឹងលោកគ្រូចាប់ដើមសេតតក៏ណាក៏បន្តឲ្យក្មេងនោះខ្ទាតរងរបួសធ្ងន់គួរសំបាទបាទគឺមកហ្វូលីខានចុះខ្លាំងខ្លាំងលើនេះអ៊ីងវិញគឺពីមានហត់ដល់លិចអ៊ីងបាទកូនហ្វូលីខានអ៊ីងមិនបាទសេចុះក្រោមបាទបណ្ដាឲ្យក្មេងនោះដួលខ្ទាតមែនគាត់ណាបាទដួលខ្ទាតស្អីតាដួលខ្ទាតបាទដួលទៀតរបួសធ្ងន់គួរសមហើយក៏ដាក់ឃ្លាមកទៀតរបួសស្រាលបាទមិនដាក់ឲ្យក្មេងនោះដួលខ្ទាតរបួសស្រាលរបួសស្រាលដោយសារម៉ូតូយឺតដែរបាទបាទមិនដាក់ឲ្យក្មេងនោះដួលខ្ទាតរងរបួសស្រាលទីលផ្លូវចាំទៅចាំផ្លូវវិញគ្រូអីមកអត់ខ្លឹមទូទៀតទៅចិញ្ចាចផ្លូវហើយនេះរូបវាស្រាហ្នឹងហើយហ្នឹងក៏ប្រតែខ្ញុំផ្សេងមុនដែរមកវែងពេកមកតែងសក្តិទី3អើយគ្នាតន់ចេះតែងរបស់បានច្រើនផងចូលតែងសក្តិទៅមងវាមិនអាក្រក់ទេប៉ុន្តែគ្រឹះវាតិចបាទខ្ញុំហាត់ទៅតែងរបស់ហ្នឹងតិច3ទី4ឃើញមានតែងសក្តិដល់ពេលធ្វើតែទី5មានតែងសក្តិឃើញទីដល់ពេលនោះទៅនៅចុកជួយអាសភៅខែបាទហើយទៅពេលវាមានអ្នកយកមើលអាទៅខែនិយាយទេតែទី2កាន់តែមួយមួយតោះតែមានអ្នករុញមិនដាក់ឲ្យក្មេងនោះដួលខ្ទាតទៅលើផ្លូវទៅខ្ទាតទៅចិញ្ចាំផ្លូវទៅចិញ្ចាំផ្លូវដែរណាចិញ្ចាំចិញ្ចាំហីគូអត់ឯងផងអើមកយាយតែទៅលើចិញ្ចាំផ្លូវបាទរងរបួសស្រាលរបួសស្រាលបាទនេះកាត់យកមិនហ្នឹងដោយសារម៉ូតូក្នុងល្បឿនយឺតបាតាអញ្ចឹងបណ្ដាឲ្យក្មេងនោះដួលខ្ទាតទៅលើចិញ្ចាំផ្លូវរងរបួសស្រាលដោយសារម៉ូតូស្ថិតក្នុងល្បឿនយឺតព្រោះក្មេងឆ្លងផ្លូវគេមើលអត់ទាន់ណាបាទស្មានតែវាឈប់ស្ងៀមវាលែងមកទៀតអញ្ចឹងណាអញ្ចឹងវារបួសរៀងស្រាលទេគួរសមទេមិនធន់ប្រមាណទេដោយសារម៉ូតូស្ថិតក្នុងល្បឿនយឺតអញ្ចឹងអ្នករងគ្រោះហ្នឹងណានេះរងគ្រោះបណ្ដាឲ្យក្មេងណាក្មេងអ្នករងគ្រោះម៉ូតូក៏រងគ្រោះដែរប៉ុន្តែវាមិនជាប្រមាណព្រោះមនុស្សខ្ញុំគិតទុកខ្លួនជាប់អញ្ចឹងណាបាទកាន់ម៉ូតូហើយគេពាក់មួកសុវត្ថិភាពទៀតណាតោះអញ្ចឹងជាងទៅសេតាមសំណួរបន្តទៀតក៏ថាម៉ូតូដួលអីវិញទៅយកមុខហ្នឹងហ្នឹងហើយនិយាយទៅគេយឺតគេខ្លាំងមកខ្លាំងប៉ើងដែរអញ្ចឹងប៉ើងដែរអសកម្មភាពទៅណាមិញហេតុអ្វីរួចហើយតោះសកម្មភាពអ្នកមើលទៅមើលព្រឹត្តិការណ៍ហើយនឹងកម្លាំងសមត្ថកិច្ចបាទ
ពេលនោះមានអ្នកនៅទីចិត្តនោះបាទមកមើលនឹងជួយហៅកម្លាំងសមត្ថកិច្ចនឹងបានពេទ្យហ្នឹងគាត់ណាបាទហើយកម្លាំងសមត្ថកិច្ចហើយកម្លាំងសមត្ថកិច្ចក៏មកដល់សម្រួលណាធ្វើអន្តរាគមគាត់ណាបាទសម្រួលអញ្ចឹងទៅតោះអញ្ចឹងយើងទៅសិកចំណុចមួយហ្នឹងចាថ្មីបាទគេអ្នកនៅអ្នកនៅចិត្តនោះគាត់ណាអ្នកនៅចិត្តនោះអូសីហួរបាទបាទថ្ងៃនេះសរសេរអសដល់កហើយណាបាទអ្នកនៅចិត្តនោះកមកមើលបាទបានមកមើលមកមើលបាទមកមើលមកជួយមើលមកជួយមើលនឹងអីកូននឹងអីសាក់កិនមើលនឹងបាទមើលហើយនឹងអីនឹងជួយអីខ្លះទៀតជួយហៅកូនណាបាទជួយណាបាទជួយហៅសេអសវិញហ្នឹងឯងនេះកូនអើយនឹងជួយមើលនឹងជួយហៅពីណាគេហៅឡានពេទ្យនឹងសមត្ថកិច្ចជួយហៅបាទឡានពេទ្យនឹងសមត្ថកិច្ចសមត្ថកិច្ចវិសេវិជ្ជាអញ្ចឹងគ្រូលោកថ្ងៃនេះដើម្បីកុំឲ្យវាជាន់គ្នាពេកបាទអ្នកនៅចិត្តនោះបានមកតាជើងជួយមើលនិងជួយហៅឡានពេទ្យនិងសមត្ថកិច្ចណាតាហើយមកទៀតកូនបញ្ចប់មកកប់កម្លាំងសមត្ថកិច្ចមកដល់បានសម្រួលចរាចរណ៍បាទកើកើបាទកូនខ្លះបុកគេស្ដីថាអីគេខាងឯងឈ្មោះផ្លូវឯងកម្លាំងឯងបុកសោះគេមើលផ្លូវអស់ហើយសមត្ថកិច្ចកូនអាចទៅសេតាមនៅក្នុងតែងស្ដីអាចចាស់ណាអាកន្លែងកម្លាំងសមត្ថកិច្ចហ្នឹងចុះជួយសម្រួលធ្វើអន្តរាគមណាតាមអីមុនហ្នឹងក៏បានដែរកម្លាំងសមត្ថកិច្ចមកដល់បានមកជួយកូនណាជួយធ្វើអន្តរាអន្តរាគមបានខែប៉ុណ្្នឹងចុះកូនធ្វើអន្តរាគមបាទប៉ុណ្្នឹងចាស់លោកគ្រូចង់ផ្លិចបាត់ទៅហើយនឹងមានអតនគិតអត់ទេមើលសភៅមើលអន្តរាគមចាំបងកូនអត់បើកសភៅមើលទេកូនចាំអត់ឃើញសភៅគុណផងចាជួយកែផងណាគេលោកអត់មាននៅតង្កៀតលោកគ្រូវគ្គកន្លែងហ្នឹងតោះចំណុចចុងក្រោយចំណាប់អារម្មណ៍គុណណាបង្ហាញពីចំណាប់អារម្មណ៍និងការបដិញ្ញាចិត្តណាយើងអាចទៅមើលឡើងវិញតកតងនឹងចំណាប់អារម្មណ៍ហ្នឹងដូចនេះបាទចាប់ដើមទស្សនៈថ្មីគុណណាដូចនេះដូចនេះមកជូនយើងត្រូវតែប្រុងប្រយ័ត្នយ៉ាត់បាទមុននឹងក្នុងការធ្វើដំណើរណាដូច្នេះយើងត្រូវអីកូនត្រូវប្រយ័ត្នបាទត្រូវតែប្រុងប្រយ័ត្នប្រុងប្រយ័ត្នក្នុងអីគេក្នុងការបើកបោបាទបើកបោម៉ូតូបើកបោដែរអ្ហ៎បាទហើយកង់មិនដើរបាទក្នុងការធ្វើដំណាយើងប្រើពាក្យរួមមកណាក្នុងការអីមិញធ្វើបាទដំណើរទាំងដើរទាំងអីទៀតទាំងជីជីទាំងបើកណាដូច្នេះយើងត្រូវតែប្រុងប្រយ័ត្នក្នុងការធ្វើដំណើរជាពិសេសគោរពច្បាប់ចរាចរណ៍ជាពិសេសថ្ងៃនេះទៅហើយជាពិសេសគោរពបាទគោរពច្បាប់ចរា
ចរច្បាប់ចរាចរអឺទៅហើយខាងគប់សង្ខេបប៉ុណ្ណឹងចុះដូច្នេះយើងត្រូវតែប្រុងប្រយ័ត្នក្នុងការធ្វើដំណើរជាពិសេសគោរពច្បាប់ចរាចរដើម្បីអីគុនដើម្បីអីបង្ការអូញ៉ាំបាទដើម្បីការពារគណៈបង្ការដើម្បីឲ្យមានសុវត្ថិភាពណាដើម្បីបង្ការបង្ការហ្នឹងបានន័យថាការពារគណៈដើម្បីបង្ការគ្រោះណាការពារគ្រោះគ្រោះថ្នាក់ដើម្បីទេគុនដើម្បីបាទដើម្បីបង្ការគ្រោះថ្នាក់នឹងបានអីគេបាទបានគេបានសុខសុវត្ថិភាពនោះគាត់ណោះសុខសុវត្ថិភាពថ្ងៃហ្នឹងអរគុណអសើអយគាត់គ្រូផឹងបានតែប៉ុណ្ណឹងទេតោះអញ្ចឹងជាពិសេសគោរពច្បាប់ចរាចរណ៍ដើម្បីបង្ការគ្រោះណាបាទលោកគ្រូដកឃ្លាមកឲ្យដើម្បីទៀតដើម្បីឲ្យបានសុខសុវត្ថិភាពតែនឹងក៏បានដែរជួបគ្នាហ្មងទៅគាត់ណានឹងបានសុខសវត្ថិភាពហើយយើងគ្រប់ច្បាប់ចរាចរណ៍តោះតែយើងស្គាល់ច្បាប់ចរាចរណ៍ដែរដូចជាបើកបោប្រកាន់ស្ដាំជិះនៅលើកន្លងផ្លូវរបស់យើងមុនឆ្លងផ្លូវយើងត្រូវមើលឆ្វេងមើលស្ដាំម៉ូតូឡានត្រូវប្រើស៊ីញញូយើងដើរយើងក៏ត្រូវមានដៃស៊ីញូដែរណាធ្វើជាសញ្ញាបាទពាក់មួកសុវត្ថិភាពជាដើមអរគុណឥឡូវលោកគ្រូឲ្យគាត់ឡើងអានគាត់ណាឲ្យហើយនឹងកត់បាទថ្ងៃក្រោយយើងហាត់ទៅស៊ីឲ្យច្រើនទៅឲ្យចាំតោះទាំងអស់គ្នាឡើងអានជាមួយកូននៅទីនេះដើម្បីបញ្ចប់មេរៀនយើងហើយចុងក្រោយកូនសម្រាប់ទៅស៊ីរួចសម្រាប់តោះគាត់ថ្នាក់ចាក់អាចោការពីព្រឹកថ្ងៃអង្គារមានគូថ្នាក់ចាក់អាចោមួយវៀងកង់និងម៉ូតូនៅត្រង់ផ្លូវកែងមុនពេលកាត់ហើយគេឃើញក្មេងពោះរញាក់ជីកកង់ជីកង់លេងកង់លេងនៅតាមទីចាំផ្លូវពេលមកដល់ផ្លូវកែងក្មេងនោះចង់ឆ្លងផ្លូវប៉ុន្តែឆ្លងបានបន្តិចខ្លាចតែម៉ូតូមកដល់ដែលមានមានទីទឹះដែលទីនឹងសតិនោះកំពុងឆ្លងផ្លូវបានដើរឲ្យក្មេងនោះដួលទៀតទៅជួយទៅលើចិញ្ចើមផ្លូវទៅលើងៅងៅបួសស្វាដោយសាម៉ូតូស្ថិតក្នុងល្បឿនយឺតយឺតអ្នកនៅចិត្តនោះមកបានបានមកជួយមើលជួយហៅឡានពេទ្យនឹងភ្លេចស្អីតាអានទៅគាត់អឺចឹងគាត់មើលកង្កែចឹងគាត់ណាអូកន្លែងខុសគាត់តែអាននឹងសមត្ថកិច្ចនឹងសមត្ថកិច្ចបាទសមត្ថកិច្ចសមត្ថកិច្ចសមត្ថកិច្ចបានមកជួយធ្វើអន្តរាគមដូច្នេះយើងត្រូវតែប្រុងប្រយ័ត្នក្នុងការធ្វើដំណើរជាពិសេសគោច្បាប់ចាក់អាចោដល់3បងការគូធៀបនឹងបានសុខសុវត្ថិបាទអរគុណទៅនឹងជឹងណាបាទអរគុណជឹងទាំងអស់គ្នាដែលបានបាទយកចិត្តទុកដាក់រហូតមកដល់ពេលនេះបាទស្វែងយល់ឲ្យកូនកាន់យល់នៅពេលកូននិយាយតែក្តីបានល្អបាទញ៉ាអញ្ចឹងប៉ុណ្ណេះឬក៏ល្អលឹះនឹងនឹងគូគាត់ទៅធ្វើទៅរើទៅតាមតែក្តីទី3ទេពេលខ្លះមើលទៅដូចជាច្រើនដែរអញ្ចឹងទៅព្យាយាមគាត់ណាម្ដងបន្តិចម្ដងបន្តិចនេះសេចក្តីដើមត្រឹមនេះទូសេចក្តីចុងក្រោយធំនេះគឺសេចក្តីបាញ់ចាប់បាទអរគុណចឹងជាយាមគាត់ណាជាយាមទើបយើងបានសម្រេចបានជោគជ័យអរគុណតាអឺបាយបាយជួបគ្នានៅវីដេអូក្រោយបាទ